ិត្តគិតថាមិនសួរជាសំនួរតឹងតួលតែច្បាស់ណាស់វាជាកង្វល់នួមអំពលបេងដូងតួយ៉ាងណាពួកយើងមានឈ្មោះជាសង្សារមកជាយូរអាចកុំខឹងបើអូនសួរបងនៅសំនួរសួរត្រង់ត្រង់អារម្មណ៍អូនពេលនេះលែងជឿជាក់បងលែងច្បាំងខុសផ្លាច់អារម្មណ៍រាល់ទង្វើបងធ្វើក៏ប្រែប្រួលក្រំយ៉ាងវាផ្ទុយសន្យាពេលនេះទង្វើបងបង្ហាញឲ្យអូនដឹងរអៀងខ្លួនជាទង្វើមានអូនក៏បានហើយគ្មានក៏បានណីយ៉ាងណាបងអាចថាចិត្តអូនចង់អៀនណាឬអាចថាអូននេះចិត្តច្រើនក៏បាននេះក៏ព្រមបារម្ភខ្លាចថាសង្សារប្រែចិត្តបើការពិតក៏ប្រាប់ត្រង់ត្រង់គេមានយើងឬគ្មានយើងលែងសំខាន់បងសួរមើលថាចិត្តស្រីណាមិនតូចចិត្តជាសង្សារយ៉ាងណាត្រូវច្បាស់នឹងគ្នាបន្តិចជួនកាលអាចបេះដូងក៏ស្លាប់មិនដឹងខ្លួនបងលែងច្បាស់ខុសផ្លាច់អារម្មណ៍រាល់ទង្វើបងធ្វើក៏ប្រែប្រួលក្រំយ៉ាងវាផ្ទុយសន្យាពេលនេះទង្វើបងបង្ហាញឲ្យអូនដឹងរអអៀងខ្លួនជាទង្វើមានអូនក៏បានហើយគ្មានក៏បានណីយ៉ាងណាបងអាចថាចិត្តអូនចង់អៀនណាអាចថោនីចិត្តច្រើនក៏បាននេះក៏ព្រមបារម្ភខ្លាចថាសង្សារប្រែចិត្តបើការពិតក៏ប្រាប់ត្រង់ត្រង់គេមានយើងឬគ្មានយើងលែងសំខាន់បងសួរមើលតើចិត្តស្រីណាមិនតូចចិត្តជាសង្សារយ៉ាងណាត្រូវច្បាស់នឹងគ្នាបន្តិចជួនកាលអាចបេះដូងក៏ស្លាប់មិនដឹងខ្លួនបងអាចថាចិត្តអូនចង់អៀនណាឬអាចថាអូននេះចិត្តច្រើនក៏បាននេះក៏ព្រមបារម្ភខ្លាចថាសង្សារប្រែចិត្តបើការពិតក៏ប្រាប់ត្រង់ត្រង់គេមានយើងឬគ្មានយើងលែងសំខាន់បងសួរមើលថាចិត្តស្រីណាមិនតូចចិត្តជាសង្សារយ៉ាងណាត្រូវច្បាស់នឹងគ្នាបន្តិចជួនកាលអាចបេះដូងក៏ស្លាប់មិនដឹងខ្លួនជាសង្សារយ៉ាងណាត្រូវច្បាស់នឹងគ្នាបន្តិចព្រោះជីវិតបេះដូងនេះឲ្យបងអស់